សមាជិកព្រឹទ្ធសភាអាមេរិកយកបញ្ហាកងទ័ពជននៅកម្ពុជាដាក់ក្នុងសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនជនជាតិចិនកំពុងប្រើប្រាស់ទឹកដីនិងពលរដ្ឋខ្មែរធ្វើការងារឆបោកតាមអនឡាញសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលដោះលែងអ្នកទោសនយោបាយដើម្បីស្ដារមុខមាត់កម្ពុជាក្នុងឋានៈជាប្រធានបដូវវេនអាស៊ានពលរដ្ឋជាង200,000នាក់ទៅចុះឈ្មោះបោះឆ្នោតក្នុងរយៈពេល18ថ្ងៃនៃដំណើរការពិនិត្យនិងចុះឈ្មោះបោះឆ្នោតរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជាចំណានសូមជូនព័ត៌មានទាំងនេះពឹកស្ដាសមាជិកព្រឹទ្ធសភាអាមេរិកបានដាក់បញ្ចូលបញ្ហាវត្តមានកងទ័ពចិននៅកម្ពុជាក្នុងសេចក្តីស្នើច្បាប់ថ្មីស្តីពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឆ្នាំ2021ក្រៅពីផ្ដល់សិទ្ធិអំណាចឲ្យប្រធានាធិបតីអាមេរិកអាចដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងរដ្ឋបិទទឹកដីលើមន្ត្រីកម្ពុជាដែលបានចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សនៅអំពើពុករលួយធ្ងន់ធ្ងរនៅកម្ពុជាជាដើមនោះសេចក្តីស្នើច្បាប់ថ្មីនេះក៏មានចែងផងដែរថាក្រោយពេលដែលច្បាប់ចូលជាធរមានបាន180ថ្ងៃប្រធានាធិបតីអាមេរិកត្រូវដាក់របាយការណ៍វិតម្លៃពីបញ្ហាយោធាចិននៅកម្ពុជានេះឲ្យទៅគណៈកម្មការសភាពិនិត្យបញ្ហាយោធាចិននេះសំដៅដល់ការពាក់ព័ន្ធរបស់រដ្ឋាភិបាលចិនឬកងទ័ពរំដោះប្រជាជនចិនក្នុងការកែលម្អឬសាងសង់ទីតាំងនៅកំពង់ផែកងទ័ពជើងទឹករៀមនិងពលានយន្តហោះតារាសាគរនៅក្នុងខេត្តកោះកុងព្រមទាំងផលប៉ះពាល់អំពីវត្តមានរបស់កងទ័ពរំដោះប្រជាជនចិននៅកម្ពុជាដែលអាចមានផលប្រយោជន៍និងសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់ជាដើមសមាជិកព្រឹទ្ធសភាទាំងនេះយកសកម្មភាពកងទ័ពចិននៅកម្ពុជាតាមរយៈសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយអាមេរិកដូចជាកាសែត The Wall Street Journal ដែលរាយការណ៍កាលពីឆ្នាំ2019ថាកម្ពុជាបានលួចចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលចិនដើម្បីអនុញ្ញាតឲ្យចិនប្រើប្រាស់មូលដ្ឋានកងទ័ពជើងទឹករៀមផ្ដាច់មុខពួកគាត់ក៏យោងតាមកាសែតអាមេរិកមួយទៀតឈ្មោះ The New York Times ដែលរាយការណ៍កាលពីឆ្នាំ2019ដែរថាក្រុមហ៊ុនរដ្ឋរបស់ចិនបានទទួលកិច្ចសន្យារយៈពេល99ឆ្នាំដើម្បីសាងសង់ពលានយន្តហោះធំដែលអាចឲ្យយន្តហោះចម្បាំងចិនអាចចុះចតបាននៅតំបន់សាគរក្នុងខេត្តកោះកុងជានេះទៅទៀតសមាជិកព្រឹទ្ធសភាអាមេរិកទាំងនេះបារម្ភថាដោយសារតែតំណែងតំណងចិត្តស្និទ្ធផ្នែកយោធានេះរួមទាំងការវិនិយោគរបស់ចិនក្រោមរូបភាពនៃគំនិតព្រួយផ្ដើមផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនធ្វើឲ្យប៉ះពាល់ដល់សន្តិសុខក្នុងតំបន់និងស្ថានភាពរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនៅកម្ពុជាបាទតទៅនឹងរឿងចិននេះដែរជនជាតិចិនកំពុងប្រើប្រាស់ទឹកដីនិងពលរដ្ឋខ្មែរធ្វើការងារឆបោកតាមប្រព័ន្ធអនឡាញបុគ្គលិកដែលធ្លាប់ធ្វើការឲ្យក្រុមហ៊ុនចិនមួយចំនួនឲ្យដឹងថាការងារអនឡាញខុសច្បាប់នោះគឺជាការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមដើម្បីឆបោកយកលុយទ្រង់ទ្រាយធំពីជនបរទេសឬមនុស្សគ្រប់ប្រភេទមន្ត្រីសង្គមស៊ីវិលជំរុញរដ្ឋាភិបាលពិនិត្យនិងដោះស្រាយករណីឆបោករបស់អក្រិតជនបច្ចេកវិទ្យានេះដោយមើងម៉ាត់ព្រោះសកម្មភាពខុសច្បាប់នេះនឹងនាំឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ប្រទេសជាតិបាទលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានលម្អិតអំពីរឿងនេះនៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាប្រតិកម្មថាសេចក្តីស្នើច្បាប់របស់ក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកដែលចង់ដាក់ទណ្ឌកម្មមន្ត្រីកម្ពុជានោះគឺជាឧបករណ៍ភូមិសាស្ត្រនយោបាយការលើកឡើងបែបនេះគឺបន្ទាប់ពីសមាជិកព្រឹទ្ធសភាអាមេរិក6រូបទៅបានបញ្ជូនជាផ្លូវការនៅក្នុងផ្សារនៃសេចក្តីស្នើច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកម្ពុជាឆ្នាំ2021ឬ S352 ទៅឲ្យគណៈកម្មាធិការកិច្ចការបរទេសនៃព្រឹទ្ធសភាអាមេរិកពិនិត្យអ្នកតាមដានស្ថានភាពនយោបាយយល់ថាដើម្បីកិច្ចផុតពីច្បាប់ទណ្ឌកម្មនេះរដ្ឋាភិបាលត្រូវស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឲ្យបានពេញលេញបាទលោកមូណារ៉េតជាការព័ត៌មាននេះតំណាងរដ្ឋាភិបាលកម្ពុជាចាត់ទុកសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកម្ពុជាថាជាឧបករណ៍ដាក់សម្ពាធមិនមែនសម្រាប់ជួយកសាងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានោះទេប្រធានអង្គភាពណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងប្រាប់វិទ្យុអេស៊ីសេរីកាលពីថ្ងៃទី31ខែតុលាថាសេចក្តីស្នើច្បាប់របស់ក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនេះមានទិសដៅដាក់ទណ្ឌកម្មលើកម្ពុជាមិនមែនដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនោះឡើយលោកបន្តថាសេចក្តីស្នើច្បាប់នេះមានលក្ខណៈអយុត្តិធម៌ក៏ប៉ុន្តែលោកយល់ថាវានឹងមិនមានប្រសិទ្ធភាពលើកម្ពុជានោះទេបើសិនជាច្បាប់នឹងជោគជ័យនៅក្នុងព្រឹទ្ធសភាវាខ្ញាល់ទៅនីតិប្រតិបត្តិជានីតិប្បញ្ញត្តិក៏ថាគាត់យកទៅអនុវត្តយ៉ាងដូចម្ដេចអានឹងគឺថានៅទិសដៅដាក់ឯសម្ពាធមិនមែនជាទិសដៅក្នុងការកសាងមិត្តភាពឯតសាងកិច្ចសហប្រតិបត្តិការកសាងនៃការងារបរទេសរួមគ្នារវាងកម្ពុជានិងសហរដ្ឋអាមេរិក
លោកផៃស៊ីផានថ្លែងទៀតថាការស្នើច្បាប់នេះធ្វើឡើងដោយក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកដូច្នេះមិនប្រកាសថាលោកប្រធានាធិបតីโจ Biden និងយល់ព្រមចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់ច្បាប់នេះនោះទេលោកបញ្ជាក់ថារដ្ឋាភិបាលកម្ពុជានឹងព្យាយាមពន្យល់អ្នកនយោបាយសហរដ្ឋអាមេរិកបន្ថែមទៀតថាច្បាប់នេះមិនបម្រើផលប្រយោជន៍សហរដ្ឋអាមេរិកនោះឡើយប្រតិកម្មរបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជារូបនេះកើតមានឡើងក្រោយពេលដែលក្រុមសមាជិកព្រឹទ្ធសភាអាមេរិកបានបង្ហាញសេចក្តីស្នើច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកម្ពុជាឆ្នាំ2021ឬក៏ The Cambodia Democracy and Human Rights Act of 2021ទៅកាន់ព្រឹទ្ធសភាអាមេរិកកាលពីពេលថ្មីៗនេះសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកមានដូចជាលោក Ed Markey នៃរដ្ឋ Massachusetts លោក Marco Rubio នៃរដ្ឋ Floridaនិងលោក Dick Durbin នៃរដ្ឋ Illinois ជាដើមបានពិនិត្យសេចក្តីស្នើច្បាប់នេះពីលើករួចមកហើយនិងបានបញ្ជូនបន្តទៅគណៈកម្មការទំនាក់ទំនងកិច្ចការបរទេសនៃព្រឹទ្ធសភាអាមេរិកសេចក្តីស្នើច្បាប់នេះមានគោលដៅលើកកម្ពស់ការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌លទ្ធិប្រជាធិបតេយ្យសេរីភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាសេចក្តីស្នើច្បាប់នេះតម្រូវឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងរាល់អ្នកទោសនយោបាយទម្លាក់រាល់បទចោទដែលមានចរិតនយោបាយប្រឆាំងនឹងគណបក្សសង្គ្រោះជាតិអ្នកកសែតនិងសកម្មជនអង្គការសង្គមស៊ីវិលជាពិសេសអនុញ្ញាតឲ្យគណបក្សសង្គ្រោះជាតិបើកដំណើរការឡើងវិញដើម្បីបញ្ជៀសពីការដាក់ទណ្ឌកម្មសេចក្តីស្នើច្បាប់នេះត្រូវឆ្លងកាត់នីតិវិធីជាច្រើនទៀតដើម្បីអាចក្លាយជាច្បាប់ជាពិសេសការយល់ព្រមពីប្រធានាធិបតីអាមេរិកក៏ប៉ុន្តែបើអាចចូលជាធរមានមែនច្បាប់នេះនឹងបើកផ្លូវឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើលោកហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់នៅក្នុងជួររបបសពថ្ងៃព្រមទាំងមន្ត្រីយោធាឬកងសន្តិសុខដែលបានចូលដៃនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនៅកម្ពុជាទណ្ឌកម្មទាំងនោះរួមមានការបង្កកទ្រព្យសម្បត្តិដែលពួកគេលាក់ទុកនៅសហរដ្ឋអាមេរិកនឹងការហាមប្រាមមន្ត្រីទាំងនោះមិនឲ្យជន់ទឹកដីអាមេរិកជាដើមក៏ដងទៅក្រៅពីសេចក្តីស្នើច្បាប់នេះសមាជិកសភាសហរដ្ឋអាមេរិកជាច្រើនរូបមកពីគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋទាំងនៅរដ្ឋសភានិងព្រឹទ្ធសភាបានគាំទ្រជាខ្លាំងនៅក្នុងការបង្កើតច្បាប់ដាក់ទណ្ឌកម្មមន្ត្រីកម្ពុជាជាក់ស្ដែងដូចជាសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ឬក៏ HR 4686ដែលព្រួចផ្ដាមឡើងដោយតំណាងរាជអាមេរិកដើមការគាំទ្រឲ្យបង្កើតច្បាប់ដាក់ទណ្ឌកម្មពីសំណាក់ក្រុមសមាជិកសភាសហរដ្ឋអាមេរិកនេះគឺព្រោះតែរបបលោកហ៊ុនសែនបានកោះរំលើងគ្រឹះប្រជាធិបតេយ្យនៅកម្ពុជានិងបង្ក្រាបឥតស្រាកស្រានលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋជាពិសេសរបបនេះបានងាកទៅរកប្រទេសចិនខ្លាំងពេករហូតដល់មានការសង្ស័យអំពីលទ្ធភាពនៃកងទ័ពចិននៅកម្ពុជាដែលបង្កក្តីបារម្ភដល់បញ្ហាសន្តិសុខនៅក្នុងតំបន់ទៀតផងជាមួយរឿងនេះអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់ប៊ូណាវាតម្លៃថាសហរដ្ឋអាមេរិកទំនងជាមិនរីរ៉េតនៅក្នុងការបង្កើតច្បាប់ឬក៏ដាក់ទណ្ឌកម្មដោយផ្ទាល់ទៅលើរដ្ឋាភិបាលកម្ពុជានោះទេពីព្រោះរដ្ឋាភិបាលកម្ពុជាមានទំនោរខ្លាំងទៅរកប្រទេសចិនម្យ៉ាងវិញទៀតសហរដ្ឋអាមេរិកក្រោមអាណត្តិដឹកនាំរបស់លោកប្រធានាធិបតីโจ Biden ដល់តម្លៃខ្ពស់ដល់លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅតំបន់ Indo-Pacificក៏ប៉ុន្តែលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបែរជាកំពុងដើរថយក្រោយលោកវ៉ាន់ប៊ូណាយល់ថាច្បាប់ប្រជាធិបតេយ្យកម្ពុជានេះអាចនឹងធ្វើឲ្យមេដឹកនាំកម្ពុជាគិតគូរចំពោះការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញច្បាប់នឹងចេញមកគឺវាអាចធ្វើឲ្យតំណែងកម្ពុជាក៏ដូចជាសហរដ្ឋអាមេរិកនឹងវាល្អកកដោយសារមេដឹកនាំកម្ពុជាបច្ចុប្បន្នគាត់ផ្ដល់តម្លៃទៅដល់ការដឹកនាំនយោបាយទៅរបាក់តែមួយអញ្ចឹងហើយវាធ្វើឲ្យអាចប៉ះពាល់ឲ្យពួកគាត់ដែរដោយសារច្បាប់នឹងភាគច្រើនគេសំដៅដាក់ទណ្ឌកម្មទៅលើបុគ្គលជាជាងមកលើប្រទេសកម្ពុជាផ្ទាល់តែម្ដងបាទទោះបីជាសេចក្តីស្នើច្បាប់ស្តីអំពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកម្ពុជាកំពុងតែស្ថិតនៅក្នុងនីតិវិធីក៏ដោយក៏មន្ត្រីក្រាក់ក្រាក់ឈ្មោះទុច្ចរិតនឹងក្រុមហ៊ុនមួយចំនួនដែលមានរឿងអាស្រូវពុករលួយនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបានទទួលរងទណ្ឌកម្មពីសហរដ្ឋអាមេរិករួចទៅហើយក្រុមច្បាប់ដាក់ទណ្ឌកម្មសកលឬក៏ The Global Magnitsky Act អ្នកទាំងនោះរួមមានមេកងអង្គរៈលោកហ៊ុនសែនកលោកហ៊ីងប៊ុនហៀងអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកគុនគីមនិងសមាជិកគ្រួសារ3នាក់ទៀតនិងមេឈ្មោះឈើដ៏ធំនៅស្រុកខ្មែរគឺលោកទ្រីភិបនិងក្រុមហ៊ុនរបស់លោកព្រមទាំងក្រុមហ៊ុនរដ្ឋចិន UDG ដែលកំពុងតែវិនិយោគនៅខេត្តកោះកុងអ្នកសិក្សាស្រាវជ្រាវផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់ប៊ូណាមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាអាចជៀសផុតពីទណ្ឌកម្មឬក៏សម្ពាធដទៃទៀតពីសហគមន៍អន្តរជាតិបើរដ្ឋាភិបាលព្រមដោះស្រាយបញ្ហាមួយចំនួនចំណុចទាំងនោះមានជាអាចការដោះលែងអ្នកជាប់ឃុំក្រោមហេតុផលនយោបាយការបើកលំហសិទ្ធិសេរីភាពប្រជាពលរដ្ឋឲ្យបានទូលំទូលាយការចរចានិងស្រុះស្រួលគ្នាជាមួយគណៈបកប្រឆាំងព្រមទាំងរក្សាគោលនយោបាយការបរទេសអព្យាក្រឹតស្របតាមរដ្ឋធម្មនុញ្ញខ្ញុំបាទមុងណារ៉េតវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington
បាទតាក់ទងផលប៉ះពាល់ដោយសារតែជំងឺ Covid-19 វិញម្ដងអ្នកជំងឺនេះចំនួន7អ្នកទៀតបានស្លាប់ក្នុងនោះមាន2អ្នកបានចាក់វ៉ាក់សាំងនិង5អ្នកទៀតមិនបានចាក់វ៉ាក់សាំងករណីឆ្លងថ្មីវិញមានចំនួន95អ្នកដែលជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីន PCR ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេរ៉ាហាសឬ Rapid Test នោះទេជាមួយគ្នានេះក្រសួងសុខាភិបាលក៏បានប្រកាសឲ្យប្រើប្រាស់វ៉ាក់សាំងស៊ីណូវ៉ាក់ដើម្បីចាក់ឲ្យកុមារអាយុ5ឆ្នាំចំនួន2ដូសចាប់ពីថ្ងៃទី1ខែវិច្ឆិកានេះកន្លងមកមន្ត្រីសង្គមស៊ីវិលនិងអ្នកជំនាញវិទ្យាសាស្ត្រមួយចំនួនព្រួយបារម្ភនឹងរិះគន់ជាខ្លាំងចំពោះការសម្រេចចិត្តដ៏លឿនរបស់រដ្ឋាភិបាលក្នុងការចាក់វ៉ាក់សាំងដល់កុមារនេះព្រោះមិនទាន់មានការសម្រេចជាផ្លូវការពីអង្គការសុខភាពពិភពលោកនៅឡើយទេកត្រឹមព្រឹកថ្ងៃទី31ខែតុលាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 118,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 114,000 នាក់ចំណែកករណីស្លាប់ដោយសារតែជំងឺ Covid-19 វិញក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,700 នាក់ក្រសួងសុខាភិបាលប្រកាសថាកត្រឹមថ្ងៃទី30ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុស្ទើរតែ 100% ក្នុងចំណោម 10 លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,700,000ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប400,000បាទលោកនាងជាទីមេត្រីសង្គមស៊ីវិលនិងសាច់ញាតិរបស់សកម្មជនជាប់ឃុំឃាំងជំរុញរដ្ឋាភិបាលគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងអន្តរាគមន៍ឲ្យដោះលែងសកម្មជនអ្នកនយោបាយទាំងអស់ដើម្បីស្ដារមុខមាត់កម្ពុជាក្នុងឋានៈជាប្រធានបដូវអាស៊ានតែតំណាងរដ្ឋាភិបាលបដិសេធនឹងអះអាងថាកិច្ចការអាស៊ានមិនពាក់ព័ន្ធជាមួយនឹងការងាររបស់តុលាការនោះទេអ្នកខ្លាំមើលយល់ថាការបន្តរំលោភសិទ្ធិមនុស្សការមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យនឹងការបន្តឃុំឃាំងអ្នកនយោបាយសកម្មជនសង្គមសកម្មជនបរិស្ថានសកម្មជនដីធ្លីគ្រូបង្រៀនសហជីពនិងអ្នករិះគន់ទាំងឡាយនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់កម្ពុជាក្នុងឋានៈជាប្រធានអាស៊ានឆ្នាំ2022ប្រធានអង្គការសម្ព័ន្ធភាពការងារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់លោករស់សុថាយល់ថាប្រសិនបើរដ្ឋាភិបាលអាចកែលម្អស្ថានភាពរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឲ្យអន្តរាគមន៍ឲ្យដោះលែងសកម្មជននិងអ្នកនយោបាយគឺជាការបង្កើនកិត្តិយសនឹងមុខមាត់របស់រដ្ឋាភិបាលក្នុងឋានៈជាប្រធានអាស៊ានសង្គមស៊ីវិលរូបនេះជឿជាក់ថាការបន្តឃុំខ្លួនសកម្មជនទាំងអស់នឹងមិនអាចផ្ដល់ប្រយោជន៍អ្វីដល់រដ្ឋាភិបាលនោះទេតែផ្ទុយទៅវិញការធ្វើបែបនេះបណ្ដាលឲ្យប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលទៅវិញទេឥឡូវនេះឃើញថាសកម្មជនមួយចំនួនទៅបានដោះលែងហើយណាបាទអាហ្នឹងគឺថារដ្ឋាភិបាលលោកគួរទៅពន្លឿនណាការដោះលែងសកម្មជនផ្សេងលោករងពន្លៃអញ្ចឹងការជំរុញនេះធ្វើឡើងក្នុងពេលដែលកម្ពុជាកំពុងចាប់ផ្ដើមធ្វើជាប្រធានអាស៊ានឆ្នាំ2022បន្ទាប់ពីប្រទេសប្រ៊ុយណេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានអួតដែរថាលោកគឺជាមេដឹកនាំម្នាក់ដែលបានកាន់នយោបាយអាស៊ានរហូត13ដងទន្ទឹមនឹងអំណួតនេះលោករងការរិះគន់ពីពលរដ្ឋសហគមន៍អន្តរជាតិនិងក្រុមអ្នកជំនាញផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិថារបបរបស់លោកបានបង្ក្រាបនិងចាប់ខ្លួនសកម្មជនជាច្រើនដើម្បីបំបិតសម្លេងរិះគន់ប៉ុន្តែមន្ត្រីរដ្ឋាភិបាលហៅការទាមទារឲ្យដោះលែងសកម្មជនការគោរពសិទ្ធិមនុស្សនឹងដើម្បីស្ដារមុខមាត់កម្ពុជាក្នុងនាមជាប្រធានអាស៊ាននេះថាជាចេតនានយោបាយទោះបីជាមានរបាយការណ៍របស់អ្នករាយការណ៍សិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបង្ហាញថារដ្ឋាភិបាលកម្ពុជាកំពុងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរយ៉ាងណាក៏ដោយចុះក៏អ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមិនទទួលស្គាល់ថាកម្ពុជាកំពុងបាក់មុខមាត់ដោយសារតែការរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការចាប់ឃុំខ្លួនសកម្មជននោះទេលោកផៃស៊ីផានបញ្ជាក់ថារដ្ឋាភិបាលមិនមានគោលការណ៍អន្តរាគមន៍ឲ្យដោះលែងអ្នកជាប់ឃុំណាទេហើយកិច្ចការអាស៊ានគឺជានយោបាយអន្តរជាតិដែលមិនពាក់ព័ន្ធជាមួយនឹងប្រព័ន្ធតុលាការកម្ពុជានោះទេប៉ុន្តែសាច់ញាតិរបស់សកម្មជនជាប់ឃុំវិញយល់ថារដ្ឋាភិបាលមិនគួរបន្តឃុំខ្លួនយុវជនដែលគ្រាន់តែពួកគេបានប្រើប្រាស់សិទ្ធិសម្ដែងមតិនិងការចូលរួមការពារបរិស្ថានឬសកម្មភាពសង្គមនោះទេម្ដាយរបស់សកម្មជនបរិស្ថានដែលកំពុងជាប់ឃុំគឺយុវជនលីចន្ទរាវុធជំរុញទៅរដ្ឋាភិបាលនិងតុលាការឆ្លៀតឱកាសខ្លាចជាប្រធានអាស៊ាននេះដោះលែងយុវជនទាំងអស់ឲ្យបានមករៀនសូត្រវិញលោកស្រីក៏ជឿជាក់ថាការបន្តឃុំខ្លួនយុវជនបរិស្ថានអាចជាឥទ្ធិពលមិនល្អដល់រដ្ឋាភិបាលក្នុងឋានៈជាប្រធានអាស៊ានដែរអញ្ចឹងបើសិនជាខាងរដ្ឋាភិបាលដោះលែងវាជាកិត្តិយសមួយរបស់ប្រទេសយើងដែរដែលយើងអាចបានធ្វើឲ្យប៉ះពាល់លើសកម្មជនដែលផ្ដល់ផលប្រយោជន៍ដល់សង្គមរបបក្រុងភ្នំពេញបានចាប់ពលរដ្ឋដែលប្រើប្រាស់សិទ្ធិជាមូលដ្ឋានរបស់ខ្លួនដាក់ឃុំក្នុងពន្ធនាគារជិត90អ្នកហើយចាប់តាំងពីឆ្នាំ2020មកភាគច្រើននៃអ្នកទាំងនោះរងបាត់ចោតថាញុះញង់ចូលរួមគំនិតក្បត់ជាប្រមាថរដ្ឋាភិបាលប្រមាថព្រះមហាក្សត្រជាដើមប៉ុន្តែអ្នកខ្លាំមើលអះអាងថាការចាប់ខ្លួននោះ
មិនមែនជាការអនុវត្តច្បាប់នោះទេតែជាការបង្ក្រាបយ៉ាងធ្ងន់ធ្ងរលើសំឡេងរិះគន់ដើម្បីរក្សាអំណាចបែបផ្ដាច់ការបាទតកតនឹងរឿងនេះដែរលោកអ្នកនាងបានស្ដាប់បទសម្ភាសន៍មួយរបស់អ្នកស្រីសុជីវីនិងប្រធានអង្គការសម្ព័ន្ធភាពការងារសិទ្ធិមនុស្សកម្ពុជាលោករស់សុថាជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីពលរដ្ឋចំនួនជាង200,000នាក់បានទៅចុះឈ្មោះបោះឆ្នោតក្នុងរយៈពេល18ថ្ងៃដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកដំណើរការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2021របាយការណ៍របស់កើជោបឲ្យដឹងថាគិតចាប់ពីថ្ងៃទី12ដល់ថ្ងៃទី30ខែតុលាពលរដ្ឋចុះឈ្មោះថ្មីមានចំនួនជាង 23,000 នាក់ចំណែកអ្នកដែលកើជោបនឹងលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតមានសរុបជាង 17,000 នាក់ទីប្រឹក្សានឹងជាអគ្គលេខាធិការរងកើជោបលោកសំសុរីដាបញ្ជាក់ថាចំនួនអ្នកចុះឈ្មោះបោះឆ្នោតថ្មីនៅមានតិចនៅឡើយលោកថាហេតុផលសំខាន់គឺកម្ពុជាកំពុងទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 3កាពីនេះគឺជាចំណុចសំខាន់ក្នុងការការពារការឆ្លង COVID-19 ហើយក៏វាធ្វើឲ្យមានបញ្ហាពាក់ព័ន្ធទៅនឹងកំណើនប្រជាពលរដ្ឋអញ្ជើញមកចុះឈ្មោះបោះឆ្នោតផងដែរចំណុចមួយទៀតគឺតាក់ទងទៅនឹងប្រជាពលរដ្ឋដែលលោកចំណាក់ស្រុកក្រៅប្រទេសអាចពុំមានពេលវេលាគ្រប់គ្រាន់ដើម្បីមកចុះឈ្មោះបោះឆ្នោតចំណុចទី3ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតគឺស្ថិតនៅក្នុងរដូវវស្សាដែលជាទូទៅមានភ្លៀងធ្លាក់ច្រើនហើយទីកន្លែងខ្លះក៏ទទួលរងនឹងទឹកជំនន់ហើយការកត់សម្គាល់ទី4គឺការចុះឈ្មោះបោះឆ្នោតការបោះឆ្នោតគឺជាសិទ្ធិរបស់ពលរដ្ឋដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញមាត្រា34អញ្ចឹងការប្រើប្រាស់សិទ្ធិរបស់ពលរដ្ឋនេះគឺមិនត្រូវបានដាក់កំហិតជាកាតព្វកិច្ចទេគឺគាត់មានសិទ្ធិចូលរួមឬមិនចូលរួមកោជោបបានបើកដំណើរការការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2021នៅទូទាំងប្រទេសរយៈពេល50ថ្ងៃដែលគ្រោងបិទបញ្ចប់នៅថ្ងៃទី30ខែវិច្ឆិកាប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតអាចទៅពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតនៅតាមឃុំសង្កាត់ជារៀងរាល់ថ្ងៃរួមទាំងថ្ងៃសៅរ៍និងថ្ងៃអាទិត្យផងកោជោបបានស្មានថាអ្នកចុះឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2021មានចំនួនជាង 1,600,000 នាក់កម្ពុជាត្រៀមរៀបចំបោះឆ្នោតឃុំសង្កាត់អាណត្តិទី5នៅថ្ងៃទី5ខែមិថុនាឆ្នាំ2022និងការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7នៅខែកក្កដាឆ្នាំ2023សហគមន៍ជាតិនិងអន្តរជាតិនៅតែបន្តជំរុញឲ្យកម្ពុជាបើកលំហសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឡើងវិញកែប្រែច្បាប់នានាពាក់ព័ន្ធនឹងការបោះឆ្នោតកែតម្រង់និងធានាឯករាជ្យរបស់ស្ថាប័នជាតិរៀបចំការបោះឆ្នោតនេះឲ្យបាននៅមុនពេលការបោះឆ្នោតបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីក្រៅពីស្ដាប់និងទស្សនាការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីតាមវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave ដែលមានកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីសហជីពនិងបុគ្គលិកក្រុមហ៊ុន Casino Naga World ធ្វើយុទ្ធនាការលើបណ្ដាញសង្គម Facebook ដើម្បីទាមទារដោះស្រាយវិវាទការងារបានចំនួន201ថ្ងៃហើយគិតត្រឹមថ្ងៃទី31ខែតុលាក្រោយពេលដែលភាគីក្រុមហ៊ុនបញ្ឈប់ពួកគេពីការងារដោយអនុវត្តមិនបានត្រឹមត្រូវតាមច្បាប់យុទ្ធនាការនេះទាមទារឲ្យភាគីក្រុមហ៊ុនឲ្យមើលឃើញពីទុក្ខលំបាករបស់បុគ្គលិកនិងទាមទារឲ្យតកែទទួលយកបុគ្គលិកចូលធ្វើការវិញដោយគ្មានលក្ខខណ្ឌរួមទាំងផ្ដល់ប្រាក់សំណងនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗតាមច្បាប់ការងារដល់កម្មករដែលព្រមទទួលសំណងពីក្រុមហ៊ុនកន្លងមកបានអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះមេដឹកនាំសហជីពលើកឡើងថាកន្លងមកកម្មករនិងសហជីពបានព្យាយាមផ្ញើសារតាមបណ្ដាញសង្គមនិងដាក់លិខិតទៅក្រសួងការងារនិងរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេញនិងភាគីពាក់ព័ន្ធដទៃដែរប៉ុន្តែស្ថាប័នមានសមត្ថកិច្ចទាំងនោះមិនបានឆ្លើយតបនឹងសំណើរបស់កម្មករដែលហាក់បង្ហាញពីភាពអសកម្មនិងប្រងើយកន្តើយក្នុងការដោះស្រាយបញ្ហាដល់កម្មករនិយោជិតដែលទទួលរងអំពើអយុត្តិធម៌ប្រធានសហជីពទ្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Casino Nagavel
កញ្ញាឈឹមស៊ីថោថ្លែងថារហូតដល់ថ្ងៃទី31ខែតុលានេះសហជីពនិងបុគ្គលិកបានធ្វើយុទ្ធនាការចំនួន201ថ្ងៃហើយដើម្បីស្វែងរកដំណោះស្រាយពីស្ថាប័នពាក់ព័ន្ធតាមបណ្ដាញសង្គម Facebook របស់សហជីពនិងបុគ្គលិកផ្ទាល់ខ្លួនដោយបង្ហោះសារតស៊ូមតិអមដោយវីដេអូនិងរូបថតផងដែរកញ្ញាបន្តថាយុទ្ធនាការនេះពួកគាត់ចង់ផ្ញើសារទៅកាន់ក្រុមហ៊ុននិងក្រសួងការងារដោយលើកឡើងនូវបញ្ហាប្រឈមរបស់បុគ្គលិកនិងថ្នាក់ដឹកនាំសហជីពដែលរងការកេងប្រវ័ញ្ចកម្លាំងពលកម្មនិងការរំលោភបំពានច្បាប់ការងារពីសំណាក់ក្រុមហ៊ុន NagaWorld ជាបន្តបន្ទាប់កញ្ញាឲ្យដឹងថាចាប់តាំងពីថៅកែ NagaWorld បញ្ឈប់បុគ្គលិកនៅក្នុងពេលមានវិបត្តិជំងឺ COVID-19 មកពួកគាត់មិនអាចស្វែងរកការងារធ្វើបាននោះទេដោយគ្មានប្រាក់ដោះស្រាយជីវភាពបង់បន្ទប់ជួលនិងបង់បំណុលធនាគារជាដើមដូច្នេះក្រុមបុគ្គលិកទាមទារឲ្យក្រុមហ៊ុនទទួលយកកម្មករនិងថ្នាក់ដឹកនាំសហជីពដែលមិនបានទទួលសំណងឲ្យចូលធ្វើការវិញនិងផ្ដល់ប្រាក់សំណងនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗទៀតទៅដល់បុគ្គលិកដែលទទួលសំណងពីក្រុមហ៊ុននេះពេលកន្លងទៅពីព្រោះសហជីពរកឃើញថាក្រុមហ៊ុនបានកេងប្រវ័ញ្ចកម្លាំងពលកម្មនិងរំលោភសិទ្ធិកម្មករការតស៊ូមតិអនឡាញគឺជាអីមួយដែលយើងចង់ធ្វើបង្ហាញអំពីការប្រឈមរបស់ពួកគាត់នៅក្នុងពេលដែលរងចាំដំណោះស្រាយយូរដល់ថ្នាក់នឹងហើយគាត់អត់មានការងារធ្វើគាត់មានប្រាក់ខែគាត់ធ្វើការនៅក្រុមហ៊ុន Naga នេះគឺយើងឃើញថាជាច្រើនឆ្នាំមកហើយពួកគាត់បានប្រាក់ខែតិចមែនទែនគាត់ត្រូវទទួលរងកេងប្រវ័ញ្ចកម្លាំងពលកម្មយូរឆ្នាំមកហើយនៅពេលដែលរងចាំដំណោះស្រាយពីថាបានពាក់ព័ន្ធយូរដល់ថ្នាក់នេះវាធ្វើប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់ខ្លាំងមែនទែនកញ្ញាឈឹមស៊ីថោសោកស្ដាយដែលក្រសួងការងារនិងរដ្ឋាភិបាលហាក់អសកម្មនិងប្រងើយកន្តើយចំពោះសំណើរបស់កម្មករនិយោជិតដែលធ្វើឲ្យក្រុមហ៊ុនបរទេសមួយនេះរំលោភសិទ្ធិកម្មករនិងសហជីពនៅកន្លែងការងារដោយបញ្ឈប់បុគ្គលិកតាមអំពើចិត្តនេះពេលកន្លងមកកញ្ញាយល់ថាការរំលោភសិទ្ធិការងារពីសំណាក់ក្រុមហ៊ុនកាស៊ីណូនេះនឹងធ្វើឲ្យកម្ពុជារងការរិះគន់ធ្ងន់ធ្ងរពីសហគមន៍ជាតិនិងអន្តរជាតិជាថ្មីម្ដងទៀតវិទ្យុអស៊ីសេរីមិនអាចតកតងប្រធានប្រតិបត្តិបុគ្គលិករបស់ក្រុមហ៊ុន NagaWorld លោកម៉ៃងៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីឆ្លើយតបជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី31ខែតុលាដោយទូរស័ព្ទហៅចូលពុំមានអ្នកទទួលកាលពីខែមេសាឆ្នាំ2021នៅក្នុងពេលផ្ទុះវិបត្តិជំងឺ COVID-19 ក្រុមហ៊ុន NagaWorld បានបញ្ឈប់បុគ្គលិកជាង 1,300 នាក់ដែលអ្នកទាំងនោះរួមមានស្ត្រីមានផ្ទៃពោះស្ត្រីទើបសម្រាលកូនអ្នកខ្លះទៀតក៏ត្រូវក្រុមហ៊ុនបញ្ឈប់ទាំងប្តីទាំងប្រពន្ធរួមទាំងថ្នាក់ដឹកនាំសហជីពផងដែរក្រុមហ៊ុន NagaWorld លើកហេតុផលថាវិបត្តិជំងឺ COVID-19 ធ្វើឲ្យប៉ះពាល់ទៅដល់ប្រាក់ចំណូលរបស់ក្រុមហ៊ុនកាលពីពេលកន្លងទៅក្រសួងការងារបានកោះហៅគូភាគីមកចរចារកដំណោះស្រាយចំនួន2ដងដែរប៉ុន្តែមិនមានលទ្ធផលនោះទេដោយសារតែតំណាងភាគីក្រុមហ៊ុនមិនព្រមទទួលយកសំណើរបស់ក្រុមសហជីពបន្ទាប់មកក្រសួងបានបញ្ជូនសំណុំរឿងនេះទៅឲ្យក្រុមប្រឹក្សាអាជ្ញាកណ្ដាលដោយស្ថាប័នវិវាទការងារមួយនេះបដិសេធពិចារណាការទាមទាររបស់ភាគីនយោជិតកាលពីថ្ងៃទី10ខែកញ្ញាហើយបានរុញករណីនេះឲ្យត្រឡប់ទៅអធិការកិច្ចការងារនៃក្រសួងការងារដោះស្រាយវិញទោះជាយ៉ាងណាសហជីពបញ្ជាក់ថារហូតមកដល់ពេលនេះអធិការកិច្ចការងារនិងរដ្ឋមន្ត្រីក្រសួងការងារមិនទាន់ឆ្លើយតបជុំវិញរឿងនេះនៅឡើយទេជុំវិញរឿងនេះប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧទេពផលីនមានប្រសាសន៍ថាការបញ្ឈប់បុគ្គលិកជាសមាជិកសហជីពនិងមេដឹកនាំសហជីពគឺជាការរើសអើងនិងមិនចង់ឲ្យមានវត្តមានសហជីពនៅក្នុងក្រុមហ៊ុនតទៅទៀតដែលសហជីពតែងតែការពារសិទ្ធិនិងផលប្រយោជន៍ស្របច្បាប់របស់កម្មករនិយោជិតអ្នកស្រីមើលឃើញថាការសម្រេចរបស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលហាក់ធ្វើឡើងមិនច្បាស់លាស់នឹងមិនអាចទទួលយកបានឡើយអ្នកស្រីយល់ថាដំណោះស្រាយជុំវិញរឿងនេះគឺអាស្រ័យទៅលើឆន្ទៈរបស់ក្រុមហ៊ុន NagaWorld ការកម្រិតសក្តិភពនឹងឯងជំរុញឲ្យមានលក្ខខណ្ឌការងារជំរុញមានការផ្តល់ប្រាក់ឈ្នួលកើនឡើងជំរុញមានការផ្តល់អត្ថប្រយោជន៍ផ្សេងៗដល់កម្មករនិយោជិតបើសិនជាគេលុបបំបាត់នៅសក្តិភពបាននៅក្នុងក្រុមហ៊ុន Naga នោះគឺថ្ងៃក្រោយកម្មករនិយោជិតលែងរូបភាពជាកម្មករទៀតហើយទីសកលមានថាគេដាក់លក្ខខណ្ឌបែបណាគឺយើងត្រូវតែធ្វើតាមគេបើធ្វើមិនតាមគេទេគេមានសិទ្ធិនៅក្នុងការបញ្ឈប់កម្មករនិយោជិតភ្លាមៗហើយយើងមើលឃើញថាតកែ Naga គឺអត់ញ៉ើតទៅក្នុងការបំពេញច្បាប់ទេក្រុមហ៊ុនកាស៊ីណូ NagaWorld ដែលធ្លាប់ជាប់ឈ្មោះមិនល្អក្នុងបញ្ជីក្រុមហ៊ុនរំលោភសិទ្ធិការងារអះអាងថាខ្លួនមានបញ្ហាលំបាកផ្នែកហិរញ្ញវត្ថុទើបឈានដល់ការបញ្ឈប់បុគ្គលិកជាង 1,300 នាក់ឬជិត 20% នៃបុគ្គលិកក្រុមហ៊ុនបែបនេះផ្ទុយពីការអះអាងនេះខាងសហជីពឲ្យដឹងថាក្រុមហ៊ុន NagaWorld នៅតែអាចរកប្រាក់ចំណូលបានជាង900លានដុល្លារហើយចំណេញបានជាង100លានដុល្លារនៅក្នុងឆ្នាំ2020កន្លងទៅនឹងកំពុងចំណាយលុយសាងសង់អាគារ NagaWorld ទី3ថែមទៀតនៅពេលដែលប្រទេសកម្ពុជាជួបវិបត្តិជំងឺ COVID-19 នេះសហជីពបានដឹងថាបុគ្គលិកជិត400នាក់នៅក្នុងចំណោម 1,300 នាក់
មិនព្រមទទួលយកសំណងពីក្រុមហ៊ុនឡើយដោយសារតែការទូទាត់សំណងនោះមិនត្រឹមត្រូវតាមច្បាប់ស្ដីពីការងារសហជីពបញ្ជាក់ថាភាគីក្រុមហ៊ុនមិនបានយកប្រាក់ឈ្នួលបច្ចុប្បន្នមកគិតឲ្យបុគ្គលិកនោះទេតែបែរជាយកប្រាក់ឈ្នួលកាលពី10ឆ្នាំមុនមកទូទាត់ដោយបូកបញ្ចូលនឹងប្រាក់អត្ថប្រយោជន៍មួយចំនួនទៀតសហជីពអះអាងថាពួកគេបានព្យាយាមស្វែងរកដំណោះស្រាយដើម្បីបញ្ជាបញ្ហាប្រឈមមុខដាក់គ្នាគ្រប់នីតិវិធីទាំងអស់ហើយប៉ុន្តែភាគីពាក់ព័ន្ធនៅតែមិនបានផ្ដល់ដំណោះស្រាយដដែលពួកគេសង្កត់ធ្ងន់ថាសហជីពនិងកម្មករបានប្រជុំរួចហើយថានឹងធ្វើកោតកម្មនាពេលខាងមុខនេះប្រសិនបើស្ថាប័នពាក់ព័ន្ធមិនបានផ្ដល់យុត្តិធម៌ឲ្យពួកគេនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីប្រធានី Washingtonបាទតកតនរឿងគណៈបកប្រឆាំងវិញម្ដងសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់នៅខណ្ឌរិស័យកែវរាជធានីភ្នំពេញមានជីវភាពកាន់តែលំបាកក្រោយពេលដែលបុគ្គលម្នាក់ដែលគាត់សង្ស័យថាធ្វើការនៅក្រសួងមហាផ្ទៃបាននាំមនុស្សជាច្រើនទៅរុះរើផ្ទះនិងបណ្ដេញគាត់ចេញពីដីកាលពីថ្ងៃទី12ខែតុលាសកម្មជនរូបនេះអះអាងថារហូតមកដល់ពេលនេះអញ្ញាធិបតេយ្យពាក់ព័ន្ធមិនបានជួយដោះស្រាយនិងផ្ដល់សំណងជូនលោកនៅឡើយទេមន្ត្រីសង្គមស៊ីវិលយល់ថាអញ្ញាធិបតេយ្យធ្វើបែបនេះគឺជាការរើសអើងនឹងនីតិនយោបាយនិងជាទង្វើខុសច្បាប់បាទលោកមេរិតរាយការណ៍ព័ត៌មាននេះសកម្មជនគណបកប្រឆាំងខណ្ឌរិស័យកែវរិះគន់អញ្ញាធិបតេយ្យពាក់ព័ន្ធដែលមិនដោះស្រាយជូនគ្រួសារលោកថាគឺជាការធ្វើបាបប្រជាពលរដ្ឋក្រីក្រដែលមាននៅនីតិផ្ទុយពីរដ្ឋាភិបាលសកម្មជនគណបកសង្គ្រោះជាតិសង្កាត់រិស័យកែវលោកយងត្រាប្រវិសុស៊ីស្រីនៅព្រឹកថ្ងៃទី31ខែតុលាថាចាប់តាំងពីបុគ្គលម្នាក់ធ្វើការនៅក្រសួងមហាផ្ទៃបាននាំកងសន្តិសុខមករុះរើផ្ទះរបស់លោកកាលពីថ្ងៃទី12ខែតុលាមកគ្រួសាររបស់លោកគ្មានទីជម្រកស្នាក់អាស្រ័យនោះទេបញ្ហានេះហើយធ្វើឲ្យគ្រួសាររបស់លោកមានជីវភាពកាន់តែលំបាកលំបិនព្រោះរវល់ការពារផ្ទះដែលនៅសេសសល់ឈើបន្តិចបន្តួចក្រែងលួអាញាធននាំបុគ្គលនៅក្រសួងមហាផ្ទៃមករុះរើកំទេចបន្ថែមហើយលោកមិនបានចេញទៅធ្វើការងាររកប្រាក់ចំណូលនោះឡើយលោកបន្តថាសប្តាហ៍ថ្ងៃគ្រួសារគាត់ស្នាក់នៅជាមួយសាច់ញាតិអស់រយៈពេលជាង2សប្តាហ៍មកហើយដោយមិនទាន់មានទីជម្រកផ្ទាល់ខ្លួននៅឡើយទេអូលំបាកខ្លាំងមែនទែនហ្មងមិនតាឥឡូវហ្នឹងនិយាយអត់ទេដល់បានបើខ្វល់ងាយដែរគាត់ព្រឹកនោះហើយហូបមួយមីងឯងផងអានៅផ្ទះគាត់គេអាចខ្លាចចិត្តគាត់ដែរហ្នឹងគេមុខមិនរយ៉ាត់ហ្នឹងដល់យើងមកនៅគេមិនស្អាតមួយយើងហ្នឹងកាលថនរស់រើហ្នឹងបានកូនទៅធ្វើការសំណងអីមួយគេមួយឯងហ្នឹងណាយើងតាមក៏ប្រយោជន៍ដែរតែចេះតែបខំចិត្តឲ្យកូនទៅធ្វើហ្នឹងឥឡូវហ្នឹងកូនក៏នៅផ្ទះដែរហ្នឹងតាមរូបភាពហ្នឹងគេដេញយើងជិះញ៉ាំហ្នឹងគេបាំងចាំងសៃធាវនិយាយតតគ្នាគេថាលោកឲ្យចិត្តមកជួលតលែហ្នឹងគេអភិវឌ្ឍធ្វើអីផ្សេងហ្នឹងណាផ្ទះរបស់សកម្មជនបកប្រឆាំងរូបនេះធ្វើពីសង្កសីនិងមានក្រាលឈើទទឹង4ម៉ែត្រនិងបណ្ដោយ6ម៉ែត្រស្ថិតនៅមាត់ច្រាំងទន្លេសាបក្នុងក្រុមទី19នៃភូមិសាមគ្គីលោកបានជួលដីនេះពីអាជ្ញាធរសង្កាត់រិស័យកែវក្នុងតម្លៃ 5,000 រៀលនៅក្នុងមួយខែជាមួយប្រជាពលរដ្ឋ7គ្រួសារផ្សេងទៀតដោយមានទំហំផ្ទះប៉ុនគ្នានិងជួលក្នុងតម្លៃដូចគ្នាដែរតាំងពីឆ្នាំ1994រហូតមកក្រោយមកអាជ្ញាធរបានបង្វែរដីនោះទៅឲ្យបរិសុទ្ធម្នាក់ធ្វើការនៅក្រសួងមហាផ្ទៃក៏ប៉ុន្តែពួកលោកមិនបានស្គាល់ឈ្មោះនោះទេសកម្មជនបកសង្គ្រោះជាតិលោកយងត្រាបញ្ជាក់ទៀតថាបរិសុទ្ធនេះបានដឹកនាំកងសន្តិសុខផ្ទាល់ខ្លួនជាច្រើនអ្នកទៅរើកំទេចតែផ្ទះរបស់លោកចំណែកឯផ្ទះរបស់ពលរដ្ឋ7គ្រួសារផ្សេងទៀតដែលបានជួលដីជាមួយលោកនោះដែរត្រូវបានបរិសុទ្ធនោះបង្ខំឲ្យចាក់ចេញពីដីធ្លីដោយផ្ដល់សំណងចំនួន3,500,000រៀលឬស្មើនឹង7,900ដុល្លារអាមេរិកនៅក្នុងមួយគ្រួសារដោយឡែកគ្រួសាររបស់លោកវិញមិនបានទទួលសំណងអ្វីទាំងអស់ក៏មកលោកបានប្តឹងទៅអាជ្ញាធរសង្កាត់នឹងខណ្ឌរិស័យកែវឲ្យជួយដោះស្រាយដែរក៏ប៉ុន្តែពុំមានដំណោះស្រាយនោះទេទាក់ទងនឹងបញ្ហានេះមន្ត្រីសាលាខណ្ឌរិស័យកែវម្នាក់ដែលសុំមិនបញ្ចេញឈ្មោះប្រវិសុយស៊ីសេរីយ៉ាងខ្លីថាអាជ្ញាធរបានផ្ដល់សំណងជូនប្រជាពលរដ្ឋចំនួន7គ្រួសាររួចហើយចំណែកឯមួយគ្រួសារដែលនៅសតចុងក្រោយលោកបញ្ជាក់ថាលោកបានជូនដំណឹងទៅអភិបាលរងខណ្ឌរិស័យកែវដើម្បីដោះស្រាយហើយក៏ប៉ុន្តែលោកមិនទាន់ទទួលការឆ្លើយតបនៅឡើយទេនោះហើយគាត់នៅសុំមេសិហាអបារងតែឥឡូវមេសិហាគាត់អត់ទាន់ថាដោះស្រាយអីទេបើគាត់ចង់ដោះស្រាយតើគាត់ជួបមេសិហាពួកខ្ញុំបានជួបនឹងទៅមេសិហាហើយអស់ហើយរីកាហើយអស់អញ្ចឹងតែគាត់ក៏មានកោកាយអញ្ចឹងខ្ញុំអត់ជឿថាបើតើ Visual ស៊ីស្រីបានព្យាយាមតាក់ទងអភិបាលរងខណ្ឌរិស័យកែវលោកប្រាជ្ញសិហាដើម្បីសុំអត្ថាធិប្បាយបន្ថែមជុំវិញរឿងនេះក៏ប៉ុន្តែលោកប្រាប់ថាជាប់រវល់ប្រជុំទោះជាយ៉ាងណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណាយល់ថាការដែលអាជ្ញាធរធ្វើបែបនេះគឺជាការរើសអើងនិន្នាការគណៈបកនយោបាយពីព្រោះអាជ្ញាធរមិនគួរដោះស្រាយជូនប្រជាពលរដ្ឋ7គ្រួសារហើយទុកពលរដ្ឋមួយគ្រួសារនោះទេ
មន្ត្រីសង្គមសីវរុងនេះចាត់ទុកវិធានការរបស់អាជ្ញាធរនេះថាជាទង្វើខុសច្បាប់និងជាការធ្វើឲ្យប្រជាពលរដ្ឋរស់នៅដោយការឈឺចាប់បាទមនុស្សគ្រប់រូបយើងតែងតែត្រូវការទីសម្រោគហើយសត្វត្រូវការសម្បុកសម្រាប់រស់នៅហើយបែរជាទៅរស់នៅអញ្ចឹងហើយមិនមានការដោះស្រាយណាមួយដែលធ្វើឲ្យគាត់អាចទទួលយកបានបែបហ្នឹងថាវាមិនសមរម្យហើយវាខុសទៅនឹងច្បាប់ទៅទៀតទោះបីថាដីហ្នឹងវាមិនទាន់ប្រកាសជារឿងច្បាប់ក៏ដោយប៉ុន្តែទីសម្រោគរបស់គាត់ដែលគាត់មានស្រាប់ហ្នឹងវាគួរត្រូវការទុកហើយជជែកគ្នាជាមុនជុំដំណឹងជាមុនដើម្បីឲ្យគាត់រៀបរយការរស់នៅគាត់សិនណានេះមករស់រើគាត់អីគាត់អត់មានឯស្នាក់នៅទៀតវាជារឿងអនុយធម៌មួយសម្រាប់ពលរដ្ឋណាលោកសឹងសានករណាសំណូមពរអាជ្ញាធរពាក់ព័ន្ធចុះស្រាវជ្រាវលើរឿងនេះនិងចាត់វិធានការផ្លូវច្បាប់លើអ្នកពាក់ព័ន្ធដែលបានដកហូតដីពីប្រជាពលរដ្ឋទាំងនោះបកគលឲ្យអ្នកមានលុយមានអំណាចដើម្បីគ្រប់គ្រងហើយបានរុះរើផ្ទះសម្បែងរបស់ប្រជាពលរដ្ឋនិងបណ្ដេញពួកគេចេញដោយបង្ខំសកម្មជនបពប្រឆាំងលោកយងត្រាមានវ័យ42ឆ្នាំមានដើមកំណើតជាខ្មែរកម្ពុជាក្រោមលោកមានសមាជិកគ្រួសារ4នាក់នៅក្នុងនោះមានកូនអាយុក្រោម17ឆ្នាំចំនួន2នាក់ផងបច្ចុប្បន្នពួកលោកស្នាក់នៅជាមួយសាច់ញាតិជាបណ្ដោះអាសន្ននៅរាជធានីភ្នំពេញហើយគ្មានប្រាក់ទិញដីធ្វើផ្ទះថ្មីនិងជួលបន្ទប់ស្នាក់នៅនោះទេលោកប្រួយបារម្ភខ្លាចកូនទាំង2នាក់មិនបានចូលសាលារៀននៅពេលខាងមុខដោយសារតែជីវភាពក្រីក្រនិងគ្មានទីជម្រកស្នាក់នៅខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីជនជាតិចិនកំពុងប្រើប្រាស់ទឹកដីនិងពលរដ្ឋខ្មែរធ្វើការឆបោកតាមប្រព័ន្ធអនឡាញបុគ្គលិកដែលធ្លាប់ធ្វើការឲ្យក្រុមហ៊ុនចិនមួយចំនួនបានដឹងថាការងារអនឡាញខុសច្បាប់នោះគឺជាការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមដើម្បីឆបោកយកលុយទ្រង់ទ្រាយធំពីជនបរទេសឬមនុស្សគ្រប់ប្រភេទមន្ត្រីសង្គមស៊ីវិលជំរុញរដ្ឋាភិបាលពិនិត្យនិងដោះស្រាយករណីឆបោករបស់អក្រិតជនបច្ចេកវិទ្យានេះដោយមើងម៉ាត់ព្រោះសកម្មភាពខុសច្បាប់នេះនឹងនាំឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ប្រទេសជាតិបាទលោកមូណារ៉េតមានសេចក្តីរាយការណ៍លម្អិតមួយជុំវិញរឿងនេះបច្ចុប្បន្ននេះជនជាតិចិនកំពុងតែបើកដំណើរការក្រុមហ៊ុនឆបោកតាមអនឡាញនៅជាច្រើនកន្លែងនៅក្នុងស្រុកខ្មែរនិងកំពុងតែទាក់ទាញប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកទៅធ្វើការឲ្យពួកគេតាមរយៈការផ្តល់ប្រាក់ខែខ្ពស់បើទោះបីជាយ៉ាងនេះក្តីមានមនុស្សតិចណាស់ដែលបានដឹងអំពីសកម្មភាពខុសច្បាប់និងរឿងរ៉ាវអាថ៌កំបាំងនៅពីក្រោយអាជីវកម្មអនឡាញរបស់ក្រុមហ៊ុនចិននេះបរិះម្នាក់ដែលធ្លាប់ធ្វើការឲ្យក្រុមហ៊ុនអនឡាញរបស់ជនជាតិចិនដែលសុំមិនបញ្ចេញឈ្មោះប្រាប់វិទ្យុអស៊ីសេរីថាដោយសារតែលោកបាត់បង់ការងារនៅក្នុងអំឡុងពេលនៃវិបត្តិដោយសារតែជំងឺ COVID-19 លោកបានព្យាយាមស្វែងរកការងារថ្មីជាបណ្ដោះអាសន្នដើម្បីដោះស្រាយជីវភាពនិងបំណុលបន្ទាប់មកលោកបានដាក់ពាក្យចូលធ្វើការនៅក្រុមហ៊ុនអនឡាញរបស់ចិនមួយកន្លែងដែលមានឈ្មោះថា Global International ស្ថិតនៅជិតបរិយសន្តិភាព2ក្នុងសង្កាត់ចោមចៅកាលពីខែសីហាក្រោយឃើញក្រុមហ៊ុនប្រកាសលើ Facebook ជ្រើសរើសបុគ្គលិកជាច្រើនអ្នកផ្នែកផ្តល់សេវាជូនអតិថិជនក្រុមហ៊ុនសន្យាផ្តល់ប្រាក់ខែចាប់ពី800ដុល្លារដល់1000ដុល្លារអាមេរិកនៅក្នុងមួយខែក៏ប៉ុន្តែពុំមានសេរីភាពនោះទេហើយបុគ្គលិកត្រូវចេះភាសាអង់គ្លេសនិងកុំព្យូទ័រវាឲ្យកន្លែងស្នាក់នៅយើងកន្លែងហូបចុកដល់យើងប៉ុន្តែគឺនៅក្នុងបរិវេណគេហ្នឹងហ្មងហើយយើងអត់អាចចេញបានទេព្រោះមានសន្តិសុខគេយាមហើយសន្តិសុខហ្នឹងមានទាំងដបងឆក់មានទាំងខ្នោះដៃមានទាំងភ្លើងអីអញ្ចឹងយើងខ្លាចគេឲ្យមកខែឈប់ម្ដងសូម្បីតែឈប់ម្ដងហ្នឹងក៏យើងអត់អាចចេញទៅណាបានដែរគឺយើងនៅតែក្នុងបន្ទប់កន្លែងយើងដេកហ្នឹងបរិះរូបនេះឲ្យដឹងទៀតថាក្រុមហ៊ុនឆបោករបស់ចិនមួយនេះជាក្រុមហ៊ុនខ្នាតធំមានអាគាររោងចក្រនិងអាគារខុនដូ2សម្រាប់ឲ្យបុគ្គលិកប្រមាណ500នាក់ស្នាក់នៅក្រៅពីនេះក្រុមហ៊ុនចិននេះក៏មានសាខាជាច្រើនកន្លែងទៀតដូចជានៅព្រំដែនជ្រៃធំនៅក្នុងខេត្តកណ្ដាលនិងខេត្តព្រះសីហនុលោកបានធ្វើការងារឲ្យក្រុមហ៊ុនអនឡាញនេះជិតមួយខែក៏លាឈប់ទាំងមិនបានប្រាក់កម្រៃហើយប្ដូរទៅធ្វើការនៅក្នុងក្រុមហ៊ុនអនឡាញចិនមួយទៀតនៅឯខេត្តព្រះសីហនុនៅក្នុងខែកញ្ញានៅក្នុងអាគារខុនដូមួយកន្លែងជិតវត្តអន្តញាណហៅវត្តក្រោមលោកបញ្ជាក់ថាក្រុមហ៊ុនចិនទាំងពីរប្រើប្រាស់វិធីឆបោកតាមប្រព័ន្ធអនឡាញដូចគ្នាលោករៀបរាប់ថាពេលចូលធ្វើការភ្លាមមេការចិនបានចែកទូរស័ព្ទឲ្យបុគ្គលិកម្នាក់5ទៅ10គ្រឿងនិងកុំព្យូទ័រ1គ្រឿងមេការចិនក៏ណែនាំឲ្យបង្កើតបណ្ដាញទំនាក់ទំនងសង្គមคล้ายៗជាច្រើនដូចជា Facebook Telegram WhatsApp និង Twitter ជាដើមដោយដាក់រូបជាបរិះនិងនារីស្អាតស្អាតលោកបន្តថាបន្ទាប់មកបុគ្គលិកទាំងអស់ត្រូវភ្ជាប់បណ្ដាញទំនាក់ទំនងទាំងនោះទៅកាន់មនុស្សដែលពួកគេមានគម្រោងឆបោកក៏ប៉ុន្តែក្រុមហ៊ុនចិនដែលលោកធ្វើការនៅខេត្តព្រះសីហនុនោះមានគោលដៅឆបោកតែជនជាតិអាមេរិកតែប៉ុណ្ណោះ
của chợ tư tới cứ à tập hợp để thử hộ khi nhiều sống khăn nó cứ Facebook theo cái Facebook dương miên là media xanh xanh rồi application xanh xanh đây làm đặt chạy tồn của bò đặt tay thực hiện chuẩn ra để nhóm phơ nó cứ nhóm chạy tồn tất hàng của anh rồi hai p đại dương và cả Facebook hết dương thử trong Facebook nâng ao việt đà thì ao trong phần Facebook mưa máu ha chỉ account đây mình được lên chỉ account đây rob cho bạn chỉ viên cả bè là account vì trong phần Facebook trắng á អតីតបុគ្គលិកក្រុមហ៊ុនចិនរូបនេះរៀបរាប់បន្តទៀតថាវិធីឆបោកតាមប្រព័ន្ធអនឡាញទាំងនោះមានជាច្រើនប្រភេទដូចជាការលួងលោមនិងបញ្ចុះបញ្ចូលឲ្យជនរងគ្រោះដាក់ប្រាក់វិនិយោគដើម្បីទទួលបានអត្រាការប្រាក់ទ្វេដងនិងការប្រើប្រាស់មនោសញ្ចេតនាស្នេហាคล้ายคล้ายជាមួយនឹងជនរងគ្រោះជាដើមនៅពេលដែលជនរងគ្រោះជឿទុកចិត្តនិងធ្លាក់នៅក្នុងមនោសញ្ចេតនាស្នេហាហើយនោះអ្នកឆបោកតែងតែត្អូញត្អែរអំពីវិបត្តិហិរញ្ញវត្ថុនិងស្នើសុំជំនួយហិរញ្ញវត្ថុហើយករណីខ្លះជនជាតិចិនអាចទៅប្រើវិធីគម្រាមកំហែងឬជំរិតទារប្រាក់បន្ថែមទៀតតាមដែលពួកគេចង់បានគឺចិនគាត់មានរៀបចំតួអង្គជាតួស្រីឬតួប្រុសម្នាក់ហ្នឹងសម្រាប់តួមួយមួយគឺគាត់មានរូបមានវីដេអូគ្រប់គ្រាន់ដែលអ្នកអត់ដឹងគិតថា account ប្រកបចឹងជាទូទៅគឺយើងអត់តំណែងទៅភ្ញៀវមុននេះត្រូវធ្វើរឹកខ្លួនឯងឲ្យសមជាម្នាក់នៅក្នុងរូបហ្នឹងបន្ទាប់មកទៀតយើងនិយាយពេលដែលតំណែងជាមួយភ្ញៀវគឺយើងព្យាយាមយកលេខតំណែងព័ត៌មានលម្អិតរបស់គាត់ឲ្យអស់ហ្នឹងហើយយើងអត់បញ្ញាពេកទេយើងធ្វើមិនឲ្យអាតំណែងរបស់យើងជាមួយនឹងភ្ញៀវហ្នឹងកាន់តែស្អិតរមួតដើម្បីឲ្យគេជឿជាក់លើយើងហើយគេញ៉ាលុយមកយើងក្រោយធ្វើឲ្យក្រុមហ៊ុនចិននៅខេត្តប្រសិទ្ធអនុបានមួយខែលោកក៏សម្រេចឈប់ពីការងារវិញព្រោះយល់ថាជាការចាញ់បោកជនជាតិចិននិងបារម្ភខ្លាចប្រឈមមុខផ្លូវច្បាប់ពលរដ្ឋយើងបើសិនជាវាយកទៅវាគិតថាអត់ប្រយោជន៍គឺវាប្រឈប់អញ្ចឹងបានន័យថាវាបោកយើងប្រើអស់មួយខែបាត់ហើយហ្នឹងហើយមួយទៀតគោលដៅទីតាំងចេញមកពីខ្មែរយើងអញ្ចឹងវាធ្វើឲ្យវាស្អប់ជាតិសាសរបស់យើងហើយការបោកនេះខ្ញុំនិយាយថាវាគុំធេងវាច្រើនយើងគិតថាមួយថ្ងៃបើបុគ្គលិកមួយបោកមនុស្សត្រឹមតែ10ទៅ20នាក់អញ្ចឹងគឺមួយឆ្នាំវាច្រើនណាស់អញ្ចឹងក្នុងមួយខែបានលេខតំណងទៅឲ្យក្រុមហ៊ុនចិនហ្នឹងគឺវាច្រើនមែនតើហើយខ្មែរយើងអាចខ្លាចជានិរងគ្រោះឬអាចជាប់គុកព្រោះឧទាហរណ៍ថាបើសិនណាគេមានអាជ្ញាធរឬក៏ប៉ូលីសអីគាត់ដឹងហើយគាត់ចុះទៅចាប់ណាខ្ញុំថាចិនហ្នឹងគឺវាយករួចខ្លួនអស់ហើយបរិះម្នាក់ទៀតដែលធ្វើការឲ្យក្រុមហ៊ុនចិនអនឡាញនិងសុំមិនបញ្ចេញឈ្មោះដែរនោះលើកឡើងដូចគ្នាថាមូលហេតុដែលលោកចូលធ្វើការនៅក្រុមហ៊ុនចិន Global International នោះព្រោះដំបូងគិតថាក្រុមហ៊ុននេះបើកអាជីវកម្មស្របច្បាប់ដោយសារតែក្រុមហ៊ុននេះប្រកាសជ្រើសរើសបុគ្គលិកផ្នែកផ្តល់សេវាអតិថិជនលោកបានធ្វើការនៅទីនោះមួយខែកាលពីខែកញ្ញាហើយក៏លាឈប់វិញទាំងមិនបានប្រាក់ឈ្នួលដោយសារតែមិនចង់បន្តធ្វើការខុសច្បាប់តទៅទៀតលោកបន្តថាកន្លែងដែលលោកធ្វើការនោះគឺជនជាតិចិនបានបែងចែកជាក្រុមនិងកំណត់គោលដៅឆបោកផ្សេងៗគ្នាដោយក្រុមខ្លះឆបោកប្រទេសនៅក្នុងតំបន់អាស៊ីនិងក្រុមខ្លះឆបោកនៅអាមេរិកនិងក្រុមខ្លះទៀតឆបោកមនុស្សគ្រប់ប្រភេទនៅគ្រប់ទីកន្លែងលោកបន្តទៀតថាដើម្បីសម្រេចគម្រោងឆបោកដំបូងក្រុមអ្នកឆបោកត្រូវបង្កើតបណ្ដាញទំនាក់ទំនងសង្គមคล้ายๆទាំងអស់រួចហើយតាក់ទងទៅកាន់ជនរងគ្រោះបន្ទាប់មកក្រុមអ្នកឆបោកនឹងប្រើប្រាស់បច្ចេកទេសឆបោកបែបប្រតិក្រឡាគ្នាមួយចំនួនទៅតាមផែនការរបស់ជនជាតិចិនដូចជាណែនាំឲ្យជនរងគ្រោះដាក់ប្រាក់វិនិយោគណែនាំឲ្យដាក់ប្រាក់ភ្នាល់លបែងស៊ីសងនិងការសន្យាជួយរកការងារនិងផ្ដល់របស់មានតម្លៃក៏ប៉ុន្តែត្រូវឲ្យដាក់ប្រាក់កក់នឹងបំពេញឯកសារផ្ទាល់ខ្លួនមួយចំនួនរួចហើយជនជាតិចិននឹងលួចដកលុយឬលួចចូលគណនីធនាគាររបស់ជនរងគ្រោះតែម្ដងគេមានរូបមន្តដែលគេឲ្យយើងរៀនធ្វើម៉េចតាក់ទងថាយើងជាក្រុមហ៊ុន financial consultant អីចឹងនៅនៅហ្វីលីពីនអីចឹងបងបើវិនិយោគហ៊ុននៅនឹងបើតាត់នៅនឹងចឹងរួចបើអ្នកចង់វិនិយោគជាមួយក្រុមហ៊ុនខ្ញុំចង់ធ្វើការក្រៅម៉ោងអីខ្ញុំមាន account នឹងមានក្រុមអីចឹងតែអានឹងមានកម្មវិធីចឹងបងនិយាយប្រាប់គេចឹងឧទាហរណ៍ថាភ្ញៀវដាក់លុយដង 100 200 ដុល្លារចឹងគេអត់ទាន់ធ្វើ CD ទេម៉ាក់ប្រមូលគេថាជាត្រឹម5000ឡើងបង5000ហើយគេយើងតាមប៉ុនដើមមើលបើនៅដាក់លុយចូលក្នុងកងក្រុមហ៊ុនបោកទៅគឺគេអត់ថ្ងៃយើងវិញទេលោកឯដឹងទៀតថាក្រុមហ៊ុនឆបោកតាមអនឡាញនេះគឺមានច្រើនកន្លែងជាពិសេសនៅតំបន់ដែលជនជាតិចិនរស់នៅច្រើនដូចជានៅភ្នំពេញខេត្តកណ្ដាលខេត្តកោះកុងក្រុងបាវិតក្រុងប៉ោយប៉ែតនិងក្រុងប្រសិទ្ធអនុជាដើមក្រៅពីជនជាតិខ្មែរក៏មានជនជាតិថៃហ្វីលីពីនឥណ្ឌូនេស៊ីនិងជនជាតិឥណ្ឌាដែលកំពុងតែធ្វើការឲ្យក្រុមហ៊ុនចិនទាំងនោះផងដែរក្រុមហ៊ុននីមួយៗមានជនជាតិចិនគ្រប់គ្រងចាប់ពី30ទៅ100នាក់ក្រុមហ៊ុនឆោបោកនេះតែងតែផ្លាស់ប្ដូរទីតាំងពីកន្លែងមួយទៅកន្លែងមួយផ្សេងទៀតជាញឹកញាប់ហើយពួកគេតែងតែជួលផ្ទះល្វែងឬអាគារខុនដូនិងសន្តាគារធំៗឬក៏ផ្ទះវីឡាដាច់ដោយឡែកតែម្ដងដើម្បីងាយស្រួលធ្វើសកម្មភាព
ពលរដ្ឋរូបនេះជឿថាការដែលជនជាតិចិនអាចបើកក្រុមហ៊ុនឆបោកទ្រង់ទ្រីធំនៅប្រទេសកម្ពុជាបានបែបនេះគឺប្រកាសជាមានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលមួយចំនួនជាអ្នកការពារនៅពីក្រោយខ្នងដើម្បីចែកផលប្រយោជន៍គ្នាជាមិនខានហើយ see online ខុសច្បាប់ទៅបើកនៅក្នុងទឹកដីពេញកើតអញ្ចឹងខ្ញុំគិតថាមានអ្នកកາງខំមកអ្នកកາງហ្នឹងខ្ញុំវិភាគមើលប្រហែលជាព្រមកាយ4ឬក៏កាយ3តែធ្វើការក្នុងជួររាជរដ្ឋាភិបាលព្រោះអីកំពេញតែឡានបើកនៅក្នុងហ្នឹងក៏មានដាក់ផ្លាកខេមរៈភូមិមិនដែរបងគេអត់បារម្ភបើកគេមានខ្នងបងឯងពីក្រោយអញ្ចឹងហើយបងព្រោះខ្ញុំគិតថាខ្នងបងឯងគេហ្នឹងគេ see លុយធំរួចហើយលោកអះអាងទៀតថាប្រជាពលរដ្ឋខ្មែរដែលធ្វើការឲ្យក្រុមហ៊ុនចិនទាំងនោះក៏អាចជាជនរងគ្រោះដែរព្រោះត្រូវជនជាតិចិនបង្ខំឲ្យធ្វើការនៅទីនោះរយៈពេល1ខែទៅ2ខែហើយចុងក្រោយបណ្ដេញចេញទាំងគ្មានប្រាក់ឈ្នួលឬក៏ត្រូវបង់លុយឲ្យជនជាតិចិនថែមទៀតផងជាធ្ងន់នឹងការបានសេរីភាពមកវិញវត្តជូអាស៊ីសេរីមិនទាន់អាចស្វែងរកប្រភពតាក់ទងតំណាងក្រុមហ៊ុនចិនឈ្មោះ Global International នេះដើម្បីសាកសួររឿងនេះបានទេដោយសារគ្មានប្រភពច្បាស់លាស់ក៏ប៉ុន្តែថ្មីៗនេះក្រុមហ៊ុននេះបានឲ្យបុគ្គលិកខ្មែរដែលធ្វើការក្រុមហ៊ុននេះប្រកាសលើ Facebook និង Telegram ដើម្បីរកបុគ្គលិកបន្ថែមទៀតឲ្យទៅធ្វើការនៅក្នុងក្រុមហ៊ុននេះដោយផ្ដល់ប្រាក់ខែចាប់ពី800ដុល្លារដល់1000ដុល្លារអាមេរិកធ្វើការផ្នែកបម្រើសេវាភ្ញៀវក៏ប៉ុន្តែពុំមានសេរីភាពនោះឡើយតើតោងនឹងករណីនេះអ្នកនាំពាក្យនឹងជាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃលោកកែវវ៉ាន់ថនមានប្រសាសន៍ថារដ្ឋាភិបាលបានសម្រេចបិទបណ្ដលបែងអនឡាញជាយូរមកហើយក៏ប៉ុន្តែប្រសិនបើមានក្រុមហ៊ុនអនឡាញបន្តបើកលួចលាក់នៅកម្ពុជាទៀតនោះគឺអាជ្ញាធរជំនាញនឹងចុះបង្ក្រាបភ្លាមនៅពេលដែលដឹងទីតាំងច្បាស់លាស់បើទោះបីជាយ៉ាងនេះក្តីលោកចាត់ទុកថាការចោទមន្ត្រីរដ្ឋាភិបាលមួយចំនួនពាក់ព័ន្ធនឹងអាជីវកម្មអនឡាញខុសច្បាប់របស់ជនជាតិចិននេះគឺជាពាក្យចចាមអារាមតែប៉ុណ្ណោះអត់មានឃើញថាការបើកអនឡាញអីក៏កក្រាក់ដូចលោកមានប្រសាសន៍ហ្មងហ្នឹងទេអត់មានទេនិយាយរួមជាទូទៅគេថាបើកបានបិទហើយបិទយូរហើយតែវាមានគេលួចបើកតិចតួចអីកាលណាយើងឃើញមួយយើងចាប់មួយឃើញពីរចាប់ពីរអញ្ចឹងណាគឺមិនអនុញ្ញាតទេករណីជនជាតិចិនបើកអាជីវកម្មអនឡាញខុសច្បាប់នេះមិនមែនទើបតែកើតឡើងថ្មីថ្មោងនោះទេកន្លងទៅអាជ្ញាធរកម្ពុជាតែងតែបង្ក្រាបបានជនជាតិចិនជាទ្រង់ទ្រាយធំជារឿយៗហើយបញ្ជូនទៅប្រទេសរបស់ពួកគេជាបន្តបន្ទាប់ដែរម្យ៉ាងវិញទៀតក្រោយពីរដ្ឋាភិបាលសម្រេចបិទបណ្ដលបែងអនឡាញចាប់តាំងពីខែសីហាឆ្នាំ2019នោះមកជនជាតិចិនជាច្រើនដែលធ្វើការផ្នែកនេះក៏បានចាកចេញទៅប្រទេសរបស់ខ្លួនវិញក៏ប៉ុន្តែមួយរយៈពេលចុងក្រោយនេះមេអគ្គតជនបច្ចេកវិទ្យាដែលជាជនជាតិចិនបានបដូរវិធីរបស់ខ្លួនដោយកាត់បន្ថយការប្រើប្រាស់បុគ្គលិកជាជនជាតិចិនគ្នាឯងមកជាការប្រើប្រាស់ប្រជាពលរដ្ឋខ្មែរម្ចាស់ស្រុកនិងជនជាតិដទៃដើម្បីមុខរបរឆបោកតាមអនឡាញនេះប្រធានអង្គភាពណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថារដ្ឋាភិបាលបានដឹងនិងព្រួយបារម្ភអំពីបញ្ហាការលួចបើកអាជីវកម្មអនឡាញខុសច្បាប់នេះហើយលោកអះអាងថាក្រសួងមហាផ្ទៃក៏បានចាត់តាំងឲ្យនាយកដ្ឋានប្រឆាំងឧក្រិដ្ឋកម្មបច្ចេកវិទ្យាធ្វើការបង្ក្រាបជាបន្តបន្ទាប់លោកទទួលស្គាល់ថាមូលហេតុដែលអាជីវកម្មឆបោកអនឡាញនេះនៅតែអាចបន្តកើតមានគឺដោយសារតែអាជ្ញាធរកម្ពុជានៅខ្វះលទ្ធភាពនិងសមត្ថភាពគ្រប់គ្រាន់នៅក្នុងការទប់ស្កាត់និងបង្ក្រាបដូចជានៅប្រទេសដទៃទៀតដែរទន្ទឹមនឹងគ្នានេះលោកមិនច្រានចោលទេចំពោះការដែលថាមន្ត្រីមួយចំនួនអាចពាក់ព័ន្ធនៅក្នុងអាជីវកម្មខុសច្បាប់នេះហើយលោកអភិវនីឲ្យប្រជាពលរដ្ឋចូលរួមផ្តល់ព័ត៌មានដល់អាជ្ញាធរជំនាញឬតាមទំព័រ Facebook របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងដើម្បីຈັດការរឿងនេះសូមពៀវនីថាបើសិនជាដឹងសូមធ្វើរីកាទៅក្រសួងមហាផ្ទៃខាងអគតកម្មអនឡាញពួកយើងក៏បានធ្វើការពន្យល់ថាប្រជាពលរដ្ឋទីសាច់រឿងនឹងដែរអាហ្នឹងគឺមិនមែនតែជនជាតិបរទេសទេសូម្បីតែខ្មែរដែលរៀនសូត្រពីនឹងមកក៏បោកប្រាស់ម៉ែគេឯងដែរដូច្នេះការបោកប្រាស់ហ្នឹងមិនមែនតែតាមរយៈពូសាសនេះសាសនោះទេគឺឥឡូវវាទៀតអត់ខ្មែរតែហេតុដូច្នេះតាមរយៈបញ្ជាសិទ្ធិសេរីឯប្រជាពលរដ្ឋទាំងអស់សូមមេត្តាជួយបង្ដឹងប្រាដល់ក្រសួងមហាផ្ទៃឬអាជ្ញាធរដែនដីដើម្បីជុំវិញរឿងនេះនាយកកម្មវិធីនៃអង្គការដំឡាភាពកម្ពុជាលោកអឹមនរិនព្រួយបារម្ភថាប្រសិនបើក្រុមហ៊ុនឆបោកអនឡាញនេះបន្តមានតទៅទៀតនឹងបង្កឲ្យមានបញ្ហាអសន្តិសុខនៅក្នុងសង្គមកម្ពុជាហើយប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាព្រមទាំងប៉ះពាល់ដល់ការទាក់ទាញអ្នកវិនិយោគដែលរកស៊ីសុចរិតទៀតផងលោកជឿថាប្រសិនបើអាជ្ញាធរកម្ពុជាអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពនោះគឺសកម្មភាពខុសច្បាប់លើប្រព័ន្ធអ៊ីនធឺណិតទាំងនេះនឹងមិនអាចបិទបាំងបានយូរទេព្រោះអាជ្ញាធរមានមធ្យោបាយជាច្រើននៅក្នុងការតាមដាននិងទប់ស្កាត់ហើយនឹងបង្ក្រាប
ធម្មតាប្រទេសដែលក្រីក្រច្រើនតែមានការអនុវត្តច្បាប់ខ្សោយមានអំពើពុករលួយអញ្ចឹងហើយវាផ្ដល់ឱកាសដល់ក្រុមឆ្លៀតឱកាសហ្នឹងដើម្បីគាត់អាចចូលមកក្នុងប្រទេសហ្នឹងហើយប្រកបដំណើរបានអញ្ចឹងបើយើងដឹងហើយបើសិនជាមានការអនុវត្តច្បាប់ទុនខ្សោយមានអំពើពុករលួយក្រុមអ្នកត្រិតហ្នឹងគាត់អាចប្រើប្រាស់លុយដើម្បីបាត់បង់នៅទង្វើរបស់ខ្លួនអញ្ចឹងការប្រព្រឹត្តបទក្រិតផ្សេងៗហ្នឹងគឺវាកើតនៅប្រទេសនៅក្រីក្រហ្នឹងឬក៏ប្រទេសកំពុងអភិវឌ្ឍន៍ហ្នឹងច្រើននយោបាយកឋានព័ត៌មានវិទ្យានៃក្រសួងមហាផ្ទៃបានប្រកាសជារឿយៗឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នចំពោះសកម្មភាពឆបោករបស់អក្រិតជនបច្ចេកវិទ្យាព្រោះសកម្មភាពឆបោកទាំងនេះនៅបន្តកើតមានជាច្រើននៅក្នុងប្រទេសកម្ពុជាសកម្មភាពឆបោកដែលនយោបាយកឋានព័ត៌មានវិទ្យាបង្ហាញនោះគឺមួយចំនួនដូចគ្នាទៅនឹងការរៀបរាប់របស់ប្រជាពលរដ្ឋដែលធ្លាប់ធ្វើការឲ្យក្រុមហ៊ុនចិននេះយុគធានព័ត៌មានវិទ្យាអះអាងថាមានល្បិចកលឆបោកជាច្រើនប្រភេទទៀតក៏ប៉ុន្តែជាទូទៅជនខិលខូចតែងតែអូសទាញជនរងគ្រោះដោយប្រើប្រាស់វិធីសាស្ត្រផ្ដល់ជូននៅអត្ថប្រយោជន៍ហិរញ្ញវត្ថុសម្ភារៈកិត្តិយសឬក៏អំណោយដែលមានតម្លៃនិងងាយស្រួលនៅក្នុងការទទួលបានជាមួយនឹងលក្ខខណ្ឌងាយៗនាយកដ្ឋានព័ត៌មានវិទ្យាបញ្ជាក់ថាដើម្បីការពារខ្លួនពីការឆបោកនេះប្រជាពលរដ្ឋត្រូវពិចារណានិងរកការប្រឹក្សាយោបល់មុនពេលផ្ដល់ប្រាក់ឬក៏វត្ថុដែលមានតម្លៃនៅក្នុងទម្រង់វិនិយោគផ្សេងៗដែលពុំបានដឹងនិងកុំបណ្ដោយខ្លួនឲ្យធ្លាក់នៅក្នុងល្បិចសម្លុតឬក៏គំរាមកំហែងពីជនខិលខូចហើយត្រូវរាយការណ៍ជូនសមត្ថកិច្ចជំនាញឬអាជ្ញាធរមូលដ្ឋានជាបន្ទាន់បើមានរឿងនេះកើតឡើងបាទទោះបីជាយ៉ាងនេះក្តីមន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋលើកឡើងថាដើម្បីឲ្យប្រជាពលរដ្ឋសហការផ្ដល់ព័ត៌មាននោះដំបូងអាជ្ញាធរត្រូវបង្ហាញការអនុវត្តច្បាប់ឲ្យពិតប្រាកដនិងមានប្រសិទ្ធភាពព្រមទាំងជួយការពារនិងលាក់អត្តសញ្ញាណរបស់ប្រជាពលរដ្ឋក្រៅពីនេះពួកគាត់ជំរុញឲ្យអាជ្ញាធរផ្សព្វផ្សាយល្បិចឆបោកនេះឲ្យបានទូលំទូលាយដើម្បីឲ្យប្រជាពលរដ្ឋបានដឹងនិងប្រុងប្រយ័ត្នខ្ញុំបាទមុងណារ៉េត With you Assisary ប្រធានាទី Washingtonបាឡូននាងជាទីមេត្រីអ្នកការពារសិទ្ធិមនុស្សមើលឃើញថាកម្ពុជាត្រូវកែលម្អខ្លួនឲ្យស្អាតស្អំជាមុនសិននៅមុនពេលដែលធ្វើជាប្រធានកិច្ចប្រជុំអាស៊ានឆ្នាំ2022ខាងមុខទាំងផ្នែកការពារសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការគោរពតាមបទដ្ឋានច្បាប់អន្តរជាតិនានាដែលកម្ពុជាបានផ្ដល់សច្ចាប័នជាពិសេសទៅទៀតនោះគឺនៅមុនពេលដែលកម្ពុជាចង់ចេញមុខសម្របសម្រួលដោះស្រាយបញ្ហាដ៏ចម្រូងចម្រាសនិងការរំលោភសិទ្ធិមនុស្សនៅប្រទេសមីយ៉ាន់ម៉ាអ្នកការពារសិទ្ធិមនុស្សរូបនេះថាកម្ពុជាត្រូវកសាងសន្តិភាពពិតនៅក្នុងស្រុកធ្វើឲ្យពលរដ្ឋរស់នៅបានស្ងប់សុខដោយចាប់ផ្ដើមពីការដោះលែងអ្នកជាប់ឃុំទាំងឡាយមានដូចជាសកម្មជនការពារធនធានធម្មជាតិអ្នកការពារសិទ្ធិមនុស្សនិងអ្នកនយោបាយបកប្រឆាំងជាដើមបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍មួយរវាងអ្នកស្រីសុជីវីជាមួយនឹងលោករស់សុថាប្រធានអង្គការសម្ព័ន្ធភាពការងារសិទ្ធិមនុស្សកម្ពុជាអំពីរឿងនេះដូចតទៅចាលោកសុថាតើមានសារៈសំខាន់យ៉ាងណាតើហេតុអ្វីបានជាកម្ពុជានឹងត្រូវតែមានការដោះលែងឬក៏ធ្វើឲ្យមានសេរីភាពទៅដល់អ្នកដែលជាអ្នកការពារសិទ្ធិមនុស្សអ្នកការពារធនធានធម្មជាតិនិងសកម្មជននយោបាយដែលកំពុងជាប់ឃុំនឹងចាយើងនៅក្នុងសមាគមអាស៊ាននេះគឺយើងផ្ដោតទៅលើគោលនយោបាយសន្តិភាពនៃខាងនយោបាយសន្តិសុខនិងសេដ្ឋកិច្ចរបស់ប្រទេសទាំងប្រជាជនកម្ពុជាក៏ដូចជាសហគមន៍អន្តរជាតិសេដ្ឋកិច្ចមហាអំណាចនិងសេដ្ឋកិច្ចនោះគឺសមាជិកអាត់លេខៃនៃកិច្ចប្រឹងប្រែងសន្តិភាពក្នុងប៉ារីសនិងអង្គការសហជាតិហើយបើសិនជាយើងនិយាយជាលក្ខណៈដៃគូអន្តរជាតិគឺថាមាន EU ជាដើមគឺថាបានពិនិត្យឃើញថាស្ថានភាពសិទ្ធិមនុស្សរបស់យើងមានការបណ្ដាបាទរដ្ឋាភិបាលនេះគឺថាប៉ះពាល់មុខមាត់រដ្ឋាភិបាលគាត់ដឹងថាការប៉ះពាល់នឹងគឺប៉ះពាល់ក្នុងប្រទេសជាតិខ្លួនឯងក្នុងសង្គមអាស៊ានក៏ដូចជាអន្តរជាតិដែរការពាក់ព័ន្ធនឹងការចាប់ខ្លួនរបស់សកម្មជនបរិស្ថាននិងសិទ្ធិមនុស្សក្នុងនយោបាយមួយចំនួនហ្នឹងក៏សិតតែធ្វើឡើងដោយថាមិនទាន់បានស្អាតស្អំនៅឡើយទេគឺថាដូចជាយើងបានស្ដាប់របាយការណ៍គឺឃើញថាការចាប់ខ្លួនការដាក់ពន្ធនាគារទាំងនោះសិតតែគេហៅថាការចោតពីរឿងបញ្ហាការអធិបាយប៉ះពាល់សន្តិសុខសង្គមហើយมันមានការបែងចែកឬក៏ធ្វើសេចក្តីថ្លែងការណ៍ច្បាស់លាស់ថាតើករណីនោះវាប៉ះពាល់យ៉ាងម៉េចផ្នែកខាងសន្តិសុខឬក៏អង្គកម្មអីអីឃើញថាការចោតនេះហាក់បីដូចជាមើលទៅឃើញថាលក្ខណៈនយោបាយលក្ខណៈអញ្ញាច្រើនជាងគេថាលក្ខណៈច្បាប់ដែលពាក់ព័ន្ធទៅលើការប្រព្រឹត្តខុសរបស់ប្រជាពលរដ្ឋបលហើយបញ្ហាសិទ្ធិមនុស្សក្នុងការចាប់ខ្លួននេះវាបានទូងស្គរឲ្យជាតិយើងទាំងមូលក៏ដូចជាពិភពលោកបានឮហើយនាំទាំងក្លិនមិនល្អទៅទៀតបលហើយយើងគឺថាមានគោលនយោបាយគឺប្រជាធិបតេយ្យសេរីពហុបកណាការគោរពសិទ្ធិមនុស្សដែលយើងបានចុះសច្ចាប័នជាមួយអង្គការសន្តិជាតិទទួលស្គាល់ដែលមានការចែងនៅក្នុងរដ្ឋធម្មនុញ្ញពិភព3ទៀតទទួលស្គាល់សិទ្ធិគ្រប់យ៉ាងទាំងអស់បាទ
ដែលថាយើងបានថាបញ្ញាអនុវត្តទៅតាមស្តង់ដារកម្រិតខ្ពស់មួយតែកលែងមកមើលការអនុវត្តជាក់ស្ដែងរបស់យើងវាមានផ្លឹងមិនល្អច្រើនប្រហែលចាំបាច់ណាស់យើងត្រូវទៅបីថាមានការប្រជុំអាស៊ានក៏វាជាការចាំបាច់ដើម្បីធ្វើការកែលម្អដែរបាទប៉ុន្តែហេតុម៉េចបានជាសហគមន៍អន្តរជាតិនឹងមិនមើលមកជ្រុងទៀតទៅនៅពេលដែលរដ្ឋាភិបាលនឹងបានលើកឡើងហើយថានេះគឺជាការងាររបស់តុលាការគឺជាការអនុវត្តច្បាប់មិនក៏មិនមើលថាកម្ពុជាកំពុងតែអនុវត្តច្បាប់គួរតែមានគេឈ្មោះល្អទៅវិញទេដែលកម្ពុជាអនុវត្តច្បាប់នៅក្នុងការចាប់មនុស្សដែលប្រព្រឹត្តបទល្មើសដាក់ពន្ធនាគារនឹងចាស់លោកសថាស្រុកខ្មែរយើងប្រកែកថាយើងនិយាយតាមត្រង់យើងប្រកែកធ្វើអ្វីថាស្របច្បាប់ទាំងអស់ការបោះឆ្នោតក៏ស្របច្បាប់ហើយតឡាការក៏ច្បាប់ថាឲ្យបានសហគមន៍អន្តរជាតិគេមិនសូវនិយាយរឿងច្បាប់ពោលថាច្បាប់នៅកម្ពុជានឹងវាមានវាថាឥឡូវនេះដែលយើងមានថាស្ថានភាពឯកបៈទៅទៀតទៅគឺថាការធ្វើច្បាប់នឹងវាអត់មានតុល្យភាពអត់មានការវិច័យឲ្យបានល្អអត់មានចំណុចកណ្ដាលអីចឹងអានេះជាការព្រួយបារម្ភហើយសំខាន់ទៅទៀតនោះគឺថានរណាក៏ដឹងដែរថាតឡាការបស់យើងគឺមិនសូវជាឯករាជ្យល្អទេយើងក៏ថាតាមបុកសរុប30ឆ្នាំនៃការអនុវត្តគេព្រមព្រៀងសន្តិភាពការព្រមព្រៀងនេះឃើញថាតឡាការយើងមានឈ្មោះជាតឡាការពុកលួយអត់ឯករាជ្យទទួលឥទ្ធិពលនយោបាយម្ល៉េះហើយតណកលហ្នឹងគឺគេបានយើងនិយាយច្បាប់ប៉ុន្តែគេអត់និយាយច្បាប់ទេដោយសារថាយើងខ្វះធម្មនុរូបធម្មនុរូបសំដៅទៅលើភាពត្រឹមត្រូវនៃការអនុវត្តដែលទទួលបានការគ្រប់គ្រងពីសាធារណជនតើតើតើនឹងស្ថានភាពសិទ្ធិមនុស្សនេះនៅពេលដែលកម្ពុជាខ្លួនឯងត្រូវមានអង្គការសង្គមស៊ីវិលមើលឃើញថាមិនទាន់ស្អាតស្អំនៅក្នុងការដែលគោរពសិទ្ធិមនុស្សនឹងផងក៏មានការដែលលោកយមត្រៃហ៊ុនសែននឹងប្រកាសឲ្យថាកម្ពុជានឹងអញ្ជើញមេដឹកនាំភូមិមាមកចូលរួមកិច្ចប្រជុំអាស៊ាននៅក្នុងពេលដែលកម្ពុជាជាប្រធានអញ្ចឹងទៅក្នុងគោលដៅជួយដោះស្រាយបញ្ហានៅអាស៊ានដោះស្រាយបញ្ហានៅភូមិមាជាពិសេសការរំលោភសិទ្ធិមនុស្សដំណើរការប្រជាធិបតេយ្យឯនៅទីនោះឯជាដើមតើយ៉ាងម៉េចទៅនៅពេលដែលកម្ពុជាចង់ដោះស្រាយបញ្ហានៅភូមិមាហើយនៅពេលដែលខ្លួនក៏មានជាប់ពាក់ព័ន្ធភាពមិនស្អាតស្អំដូចមានក្លិនមិនល្អដោយនៅលោករដ្ឋាភិបាលលើកឡើងតើយ៉ាងម៉េចតើអាចដោះស្រាយបានទេឬក៏យ៉ាងម៉េចកម្ពុជាគួរតែធ្វើយ៉ាងម៉េចទៅចា៎ទូរទស្សន៍លោកជាប្រធានកិច្ចប្រជុំអាស៊ានគឺថាលោកតែមានសិទ្ធិធ្វើឲ្យក៏ប៉ុន្តែប្រសិទ្ធភាពនៃការចរចានឹងវាមិនមានប្រសិទ្ធភាពទេព្រោះការដោះអ្នកដែលដោះស្រាយទំនាស់លោកត្រាតែខ្លួនឯងនឹងគឺថាស្អាតស្អំហើយមានការចេះដឹងហើយមានការអនុវត្តល្អទៀតទើបនិយាយទៅវាមានគេហៅថាឥទ្ធិពលយើងធ្វើតែលោកយុវត្រីហ៊ុនសែនគឺជាអ្នកដែលទទួលបានមេដាយទទួលបានពានអីច្រើនណាស់ពីរឿងការកសាងសន្តិភាពនេះហើយឥឡូវនេះកម្ពុជាក៏មានស្លាកលើកឡើងពេញប្រទេសហើយថាអរគុណសន្តិភាពអីហ្នឹងគាត់គឺជាអ្នកដែលអះអាងថាជាអ្នកដែលពូកែណាខាងកសាងសន្តិភាពហ្នឹងចា៎បាទហ្នឹងជារឿងមួយក៏ប៉ុន្តែរឿងបញ្ហាប្រទេសភូមានេះគឺសម្រាប់គ្រួសារផ្ទាល់ខ្ញុំគិតថាសង្គមស៊ីវិលក៏អាចជួយជាមួយខ្ញុំដែរគឺថាជាគឺថារដ្ឋាភិបាលដែលកើតចេញពីការធ្វើរដ្ឋប្រហារដែលមិនស្របច្បាប់គឺថាมันអាចមកឲ្យអង្គុយក្នុងកៅអីស្មើគ្នាជាមួយអាស៊ានបានទេតែធ្វើអញ្ចឹងធ្វើឲ្យខូចទៅឥទ្ធិពលអាស៊ានហើយអាចលើកកម្ពស់ដែលមានដឹកនាំដែលខលខូចតែប្រើចូលចិត្តប្រើអំណាចយោធាគេត្រូវជិះវាទី2ពាក់ព័ន្ធនឹងការទទួលបាននៅការពានរង្វាន់ក៏ដូចជាការសរសើរអំពីអន្តរជាតិហ្នឹងគឺអ្វីគេថាពេលគេធ្វើអ្វីមួយអង្គការឬក៏សហគមន៍ឬក៏ប្រទេសណាមួយគេធ្វើអ្វីមួយគេសិតតែមានរបៀបវរៈពីក្រោយឬក៏សារពីក្រោយអញ្ចឹងទៅចង្កល់ទៅគេចង់លើកទឹកចិត្តឲ្យយើងឲ្យប្រកាន់ភ្ជាប់នៅសន្តិភាពឲ្យបានពេញលេខទៅទៀតការលើកទឹកចិត្តហ្នឹងក៏ល្អដែរដើម្បីឲ្យប្រទេសកម្ពុជាដែលខ្វះស្រួយដល់សង្គ្រាមហ្នឹងគឺថាអាចញាក់ទៅរកសង្គ្រាមនៅពេលដែលមេដឹកនាំណាមួយចង់ធ្វើសង្គ្រាមក៏អាចនៅពេលដែលនឹកឃើញអនុសាវរីយ៍ដែលគេបានផ្ដល់នៅពានរង្វាន់ក៏លើកទឹកចិត្តអីគឺអាចធ្វើឲ្យចិត្តរសាយវិញអញ្ចឹងសូមលើកទឹកចិត្តឲ្យមេដឹកនាំយើងគឺថាប្រកាន់ភ្ជាប់នៅសន្តិភាពហើយសន្តិភាពហ្នឹងគឺមិនមែនថាអវត្តមានផ្នែកខាងរូបវន្តឬការទៅសង្គ្រាមទេសន្តិភាពរបស់យើងវាសុខយើងសុខកាន់ពុទ្ធសាសនាគឺថាធ្វើម៉េចឲ្យមានសន្តិភាពក្នុងផ្លូវចិត្តដូច្នេះការទាមទារស្នើឲ្យដោះលែងសកម្មជនអ្នកនយោបាយឬក៏អ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំនេះក៏ជាផ្នែកមួយដែលជាការកសាងសន្តិភាពដែរជាងនោះស្ថានភាពបាននិយាយឲ្យថាដែលយើងចាប់គេត្រគុណតលីគាដោយមិនមានអង្គដោយមិនមានហេតុផលច្បាស់លាស់ដោយសារតែនយោបាយហើយដោយសារតែយើងប្រើរដ្ឋអាជ្ញាយើងខ្លាចថាយើងប្រើភាសាមួយថានៅពេលណាមានការភ្លើងយើងត្រូវតែបញ្ញាបន្លត់កុំឲ្យវិឆេះអីហ្នឹងបើសិនជារឿងមួយដែលមិនយុត្តិធម៌សម្រាប់ប្រជារាស្ត្រទេព្រោះប្រជារាស្ត្រខ្លះក៏មិនមែនចង់ទៅបកាត់ភ្លើងឲ្យឆេះប្រទេសដែរចង់តែធ្វើសង្គ្រាមនេះគ្រាន់តែជាការចូលរួមក្នុងការអនុវត្តសិទ្ធិចូលរួមហេតុអីបានដែលយើង
យកអាបញ្ហាហ្នឹងមកលោទៅដល់ចាប់ជាប្រដាក់គុករាប់ខែរាប់ឆ្នាំបាទអាហ្នឹងហើយធ្វើឲ្យមានសេចក្តីឈឺចាប់ហើយសេចក្តីឈឺចាប់ហ្នឹងហើយដែលប៉ះពាល់ដល់សុខសន្តិភាពផ្លូវចិត្តរបស់មនុស្សលោកបងប្អូនជនយើងសូមអរគុណលោកដែលបានចំណាយពេលវេលាផ្ដល់ការសម្ភាសន៍ជាជំនាញលោកព្រមប៉ុណ្ណេះបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍មួយរវាងអ្នកស្រីសុជីវីជាមួយនឹងលោករស់សុថាប្រធានអង្គការសម្ព័ន្ធភាពការងារសិទ្ធិមនុស្សកម្ពុជាអំពីការមើលឃើញថាកម្ពុជាត្រូវកែលម្អខ្លួនឲ្យស្អាតស្អំជាមុនសិននៅមុនពេលធ្វើប្រធានកិច្ចប្រជុំអាស៊ាននៅឆ្នាំ2022ខាងមុខបានលោកនៅនាងជាទីមិត្តត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសរ៉ៃជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ